បាទសួស្តីបងប្អូននៅក្នុងសង្គម YouTube ទាំងអស់បាទថ្ងៃនេះខ្ញុំប្រាប់បងប្អូនអំពីរបៀបនៃការធ្វើឲ្យ Facebook Page របស់យើងមានអ្នក like កាន់តែច្រើនបាទមុននឹងចូលដល់ការបង្ហាញរបស់ខ្ញុំសូមបងប្អូនជួយចុច Subscribe YouTube របស់ខ្ញុំម្នាក់មួយហើយកុំភ្លេចចុចរូបកណ្ដឹងផងបាទដើម្បីបានវីដេអូថ្មីៗរាល់ពេលដែលខ្ញុំផុសបាទអញ្ចឹងកុំឲ្យខាត់ពេលយូរយើងចូលទៅក្នុង Facebook យើងតែម្ដងទៅបាទយើងចូលក្នុង Facebook យើងរួចយើងចុចយើងចូលទៅកន្លែងសញ្ញានេះសញ្ញាត្រី3ហ្នឹងបន្ទាប់មកបងប្អូនជ្រើសរើសយក page របស់យើងបាទ page ឬ page របស់យើងបាទនេះជា page របស់ខ្ញុំណានេះជា page របស់ខ្ញុំនេះជា page របស់ខ្ញុំបន្ទាប់មកទៀតបងប្អូនចូលទៅ scroll ចុះក្រោមបាទ page របស់ខ្ញុំទើបតែមានអ្នក like 2208អ្នកទេតែមានអ្នក like និងអ្នក follow អញ្ចឹងណាពួកខ្ញុំអត់សូវតែបានលេងទេ page ខ្ញុំគឺ page ខ្ញុំអត់សូវតែបានលេងទេបាទមួយទៀតនេះបងចូលក្នុង page ឲ្យបងប្អូនឃើញមានពាក្យ invite friend អត់បាទនេះពាក្យនេះពាក្យ invite friend បន្ទាប់មកបងប្អូនចុចលើពាក្យ invite friend ហ្នឹងបាទបងប្អូនចុច tick លើ friend យើងទាំងអស់បងប្អូនចុច tick អញ្ចឹងទៅលើ friend របស់យើងហ្នឹងចុច tick invite ដើម្បីឲ្យពួកគាត់នឹងជួយ like page របស់យើងបាទហើយ page របស់យើងត្រូវតែផុសវីដេអូល្អៗវីដេអូណាដែលល្បីបាទបន្ទាប់មកបងប្អូនចុចសញ្ញាព្រួយនេះភួយបាទ invite នេះបាន send ទៅហើយបន្ទាប់ទៀតបងប្អូនធ្វើអញ្ចឹងរហូតទៅបងប្អូនធ្វើអញ្ចឹង page របស់បងប្អូននឹងមានអ្នក like កាន់តែច្រើនហើយបងប្អូនកុំភ្លេចនេះផងកុំភ្លេចផុសវីដេអូរឿងល្អបាទកុំភ្លេចផុសវីដេអូរឿងណាដែលទាក់ទាញនោះ page យើងនឹងល្បីហើយមួយទៀត page យើងក៏អាចរកលុយបានដែរណាឥឡូវ Facebook វាចាប់ផ្ដើមមកយើងរកលុយទៀតហើយ Facebook ចាប់ផ្ដើមមកយើងរកលុយ Facebook page នឹងចាប់ផ្ដើមមកយើងរកលុយលុះត្រាតែយើងនេះទទួលបានការ follow page នេះទទួលបានការ follow page នេះរហូតដល់ 10000 follow ទើបបានវាបើក monetize ឲ្យយើងរកលុយជាមួយនឹងវីដេអូរបស់យើងបាទអញ្ចឹងណាបងប្អូនប៉ុន្តែខ្ញុំអត់ទាន់បានបង្ហាញទេនឹងនៅវីដេអូក្រោយខ្ញុំនឹងបង្ហាញពីការភ្ជាប់រកលុយជាមួយនឹងFacebook creator ណាបងប្អូន Facebook ad break នេះណាបងប្អូនណា Facebook វាអនុញ្ញាតឲ្យយើងរកលុយហើយឥឡូវនេះបាទអញ្ចឹងវីដេអូរបស់ខ្ញុំមានតែប៉ុណ្្នឹងទេបាទអញ្ចឹងជួបគ្នានៅវីដេអូក្រោយសូមអរគុណ